Ôi thì giờ này khơi tha miền cả này khi thực cam trao nền tảng một tha khi thực cam từ lời đầy một pun khi thực cam từ lời cụ snipe xem khơi miền trao thì traoចំណុចនេះខ្ញុំចង់លើកឡើងថាកន្លែងនេះហើយជាកម្រិតសិលធម៌ចាប់ដើមស្រុតចុះនេះហើយគឺជាការទុនខ្សោយការធ្លាក់ចុះនៃសិលធម៌ខ្មែរយើងមកដល់ពាក់កណ្ដាលសាសនាបើយើងនិយាយទៅតាមមាគ៌ាសាសនាមកដល់ពាក់កណ្ដាលសាសនានេះឃើញថាសិលធម៌កាន់តែស្រុតចុះបន្តិចម្ដងរហូតធ្វើឲ្យមនុស្សខ្លះមានខ្លួនជាមនុស្សប៉ុន្តែចិត្តជាសត្វទៅហើយអញ្ចឹងហើយជាក់ស្ដែងបច្ចុប្បន្ននេះមិនថាតែករណីឃាតកម្មករណីរំលោភករណីអីផ្សេងគូមនុស្សលែងសូវដឹងខុសត្រូវហើយសទៅជាខ្មៅទៅជាសអីចឹងទៅអញ្ចឹងបញ្ហានេះខ្ញុំយល់ថាបើសិនជាគូស្នេហ៍មកគូឬមួយក៏ប្តីប្រពន្ធក៏ដោយសង្សារក៏ដោយបើសិនជាអស់និស្ស័យហើយគួរតែដោះលែងគ្នាទៅរកក្តីសុខរៀងខ្លួនទៅមិនថាក្តីសុខនោះដោយការនៅតែឯងឬមួយក៏ទៅមានដៃគូផ្សេងដែលគិតថាត្រូវចំណងចំណូលចិត្តខ្លួនឯងចង់បានណាបើគួរទៅដោះលែងគ្នាទៅបើយើងអស់និស្ស័យនឹងគ្នាហើយគួរទៅដោះលែងគ្នាទៅហើយតួយ៉ាងដូចជាប្តីសម្រាប់ប្រពន្ធជាដើមចាក់សម្រាប់អីជាដើមនោះខ្លះឃើញកូននៅទូចអនិច្ចាមិនដឹងតែគ្នានោះវាតក់ស្លុតកម្រិតណាបាទហើយបើសិនជាមុននឹងធ្វើរឿងហ្នឹងតើយើងមានគិតទេថាតើអស់ពីយើងទាំងពីរអ្នកហ្នឹងទៅតើក្មេងតើកូនរបស់យើងទៅពឹងអ្នកណាគ្នារស់ដោយរបៀបណាវិបដិសារីគ្នាកម្រិតប៉ុណ្ណាទៅជាក់ស្ដែងប្រហែលថ្ងៃមុនឃើញមានករណីឃាតកម្មគូសង្សារដែរសម្រាប់គ្នារហូតដល់បងថ្លៃគាត់ទៅរងជំនួសប្អូនថ្លៃយ៉ាងទៅចុងក្រោយគឺស្លាប់ទាំងពីរតើបានអីមកវិញស្លាប់ខ្លួនដូចជាអត់បានអីមកវិញទេអញ្ចឹងដូចខ្ញុំនិយាយដដែលអញ្ចឹងថាបើយើងអស់និស្ស័យជាមួយនឹងគ្នាហើយដោះលែងគ្នាទៅដូចពាក្យមួយគេថាអហោសកម្មណាអហោសកម្មឲ្យគ្នាមិនចាំបាច់អហោសកម្មឲ្យអ្នកដែលស្លាប់ទេនៅរស់នឹងអហោសកម្មឲ្យគ្នាទៅរឿងណាដែលលើកលែងឲ្យគ្នាបានលើកលែងឲ្យគ្នាទៅបើគិតថារឿងណាដែលត្រឹមត្រូវធ្វើរឿងដែលត្រឹមត្រូវទៅព្រោះថាជីវិតនេះវាមិនវែងពេកទេធ្វើអីដែលល្អមានឱកាសសម្រាប់រស់ថ្ងៃស្អែកហ្នឹងអាថ្ងៃស្អែកហ្នឹងធ្វើរឿងដែលល្អធ្វើរឿងដែលត្រឹមត្រូវទៅព្រោះយើងមិនដឹងថាយើងទៅវិញពេលណាការដែលមានឱកាសរស់នៅក្នុងថ្ងៃស្អែកមួយថ្ងៃហើយមួយថ្ងៃទៀតវាជារឿងដែលល្អហើយអញ្ចឹងយើងមិនអាចមើលឃើញដឹងថាតើយើងស្អែកហ្នឹងយើងទៅណាទៅណីស្លាប់ឬក៏រស់ទេអញ្ចឹងនៅសល់ពេលមួយថ្ងៃហ្នឹងធ្វើអីរឿងល្អធ្វើអីដែលមានប្រយោជន៍អធិស្ឋានគ្នាបានក៏អធិស្ឋានគ្នាទៅដំណើរជីវិតមួយហ្នឹងវាមើលមិនឃើញទេអញ្ចឹងគួរតែអធិស្ឋានរស់នៅឲ្យបានជាសុខរៀងខ្លួនទៅអស់ចិត្តអស់និស្ស័យយើងគួរតែដោះលែងគ្នាទៅរកផ្លូវដែលល្អរៀងខ្លួនទៅរកផ្លូវថ្មីរៀងខ្លួនទៅបានរស់ទាំងពីរនាក់ចុះបើសិនជាយកករណីឃាតកម្មហ្នឹងយកមកនិយាយយកមកធ្វើអត់បានអីទេស្លាប់ទាំងពីរក៏មានស្លាប់មួយប្រត់មួយអញ្ចឹងអាហ្នឹងអ្នកគូសង្សារប្តីប្រពន្ធមានអីអត់មានអីទេម្នាក់ស្លាប់ម្នាក់ជាប់គុកទៅកូនទេលតោទៅខូចទាំងអនាគតកូនទៀតទាំងឲ្យគ្នាមិនដឹងខ្យល់អីអញ្ចឹងគួរតែមុននឹងមានរឿងនេះកើតឡើងធ្វើរឿងនេះចេញគួរតែពិចារណាឲ្យបានវែងសិនខ្ញុំហួសចិត្តហើយក៏សម្ដែងមតិថាវិអនិច្ចាសិលធម៌បច្ចុប្បន្ននេះគឺវាធ្លាក់ចុះរកកម្រិតនិយាយលែងបានហើយចឹងអត់មានអីច្រើនទេគ្រាន់តែមានមតិយោបល់ប៉ុណ្្នឹងឯង